60ពុសាសដាក់តាមព្រះយេស៊ូវព្រះគម្ពីរម៉ាកុសជំពូក1ខ14ដល់ខ20សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តធ្វើតាមខ្ញុំសូមជ្រើសរើសសិស្ស2 3នាក់ហើយឲ្យពួកគេឡើងមកខាងមុខដើម្បីធ្វើជាអ្នកដឹកនាំសូមឲ្យកុមារធ្វើជាអ្នកដឹកនាំម្ដងម្នាក់ដោយឲ្យពួកគេធ្វើអ្វីមួយហើយឲ្យកុមារផ្សេងទៀតធ្វើតាមអាចជាឈរជើងមួយធ្វើកាយវិការបាក់សីរមៀលលើឥដ្ឋឬក៏ធ្វើអ្វីផ្សេងទៀតដែលអាចឲ្យកុមារដទៃធ្វើតាមបានសូមឲ្យកុមារដែលជាអ្នកដឹកនាំផ្សេងទៀតធ្វើកាយវិការផ្សេងគ្នាបន្ទាប់ពីលេងល្បែងនេះចប់សូមពន្យល់កុមារថាវាមិនមែនជារឿងងាយស្រួលនោះទេក្នុងការដើរតាមអ្នកដឹកនាំប៉ុន្តែយើងត្រូវតែព្យាយាមឲ្យអស់ពីសមត្ថភាពក្នុងការដើរតាមអ្នកដឹកនាំដ៏ពិតប្រាកដរបស់យើងគឺអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទការណែនាំមេរៀនគ្រូសូមនាំកុមារដើរនៅក្នុងថ្នាក់រៀនដោយឲ្យពួកគេដើរពីក្រោយគ្រូដើរផងស្រែកប្រាប់កុមារផងបើគ្រូស្រែកថាដើរលឿនកុមារត្រូវដើរឲ្យលឿនបើគ្រូស្រែកថាដើរមួយកុមារត្រូវដើរមួយហើយបើគ្រូស្រែកថាឈប់កុមារទាំងអស់ត្រូវឈប់ដើរគ្រូស្រែកដំណើរសត្វស្វាកុមារត្រូវដើរដំណើរសត្វស្វាបើគ្រូស្រែកដំណើរទាកុមារត្រូវដើរដំណើរសត្វទាគ្រូត្រូវផ្លាស់ប្ដូរដំណើរឲ្យលឿនដើម្បីឲ្យកុមារឆាប់ហត់នៅពេលកុមារហត់សូមឲ្យពួកគេអង្គុយចុះគ្រូនិយាយទៅកុមារថានៅថ្ងៃនេះព្រះយេស៊ូវបានត្រាស់ហៅបុរសមួយចំនួនក្នុងការដើរតាមទ្រង់តោះសូមឲ្យយើងបានស្វែងយល់ពីរបៀបដែលពួកគាត់បានឆ្លើយតបជាមួយព្រះយេស៊ូវរៀងនៅក្នុងព្រះគម្ពីរសាច់រឿងនៅថ្ងៃនេះព្រះយេស៊ូវបានជួបជុំពុសាវករបស់ទ្រង់ពុសាវកគឺដូចជាសិស្សអញ្ចឹងហើយនៅក្នុងចំនួនព្រះយេស៊ូវពុសិស្សបានព្យាយាមស្វែងរកគ្រូក្នុងការរៀនសូត្រនៅអ្វីដែលថ្មីប៉ុន្តែនៅក្នុងសាច់រឿងនេះព្រះយេស៊ូវជាអ្នកដែលស្វែងរកសិស្សទៅវិញសិស្សរបស់ទ្រង់ខ្លះព្រះអង្គបានជ្រើសរើសពីអ្នកនេសាទត្រីព្រះយេស៊ូវបានមកហើយឃើញពួកគេកំពុងនេសាទត្រីហើយទ្រង់បានត្រាស់ហៅពួកគេឲ្យដើរតាមទ្រង់វិញព្រះអង្គបានមានបន្ទូលថាពួកគេនឹងនេសាទមនុស្សវិញម្ដងស្ដាប់ទៅវាដូចជាចម្លែកបន្តិចមែនអត់ប៉ុន្តែសូមឲ្យយើងសាកទាយទៅមើលថាតើពួកសិស្សបានធ្វើអ្វីពួកសិស្សមិនបានសុំឲ្យព្រះយេស៊ូវឈប់ចាំពួកគេនេសាទរួចនោះទេពួកគេមិនទាំងបានសួរព្រះយេស៊ូវថាតើទ្រង់ចង់សម្ដៅទៅលើអ្វីអំពីការនេសាទមនុស្សនោះនៅក្នុងព្រះគម្ពីរបាននិយាយថារំពេចនោះពួកសិស្សបានទម្លាក់អ៊ូនចុះហើយដើរតាមព្រះយេស៊ូវពួកគេមិនបានដឹងថាជីវិតរបស់ពួកគេនឹងទៅជាយ៉ាងណានោះទេគេមិនដឹងថាលោកគ្រូរបស់ពួកគេនឹងត្រូវស្លាប់ក្នុងរយៈពេលប៉ុន្មានឆ្នាំខាងមុខនេះឬក៏សមាជិករបស់ពួកគេអាចនឹងត្រូវស្លាប់ដោយសារតែសេចក្តីជំនឿចំពោះព្រះជាម្ចាស់ឡើយប៉ុន្តែពួកគេដឹងថាការដែលដើរតាមព្រះយេស៊ូវពិតជាមានសារៈសំខាន់ខ្លាំងណាស់ហើយនោះគឺជាអ្វីដែលពួកគេត្រូវតែធ្វើពួកគេសុខចិត្តប្រថុយប្រថានដោយការទម្លាក់ចោលនៅកិច្ចការផ្សេងហើយចំណាយពេលតែជាមួយនឹងព្រះមេស៊ីតែប៉ុណ្ណោះក្នុងអំឡុងពេលដែលពួកគេអាចធ្វើវាបានពួកគេដឹងថាការធ្វើបែបនេះគឺពិតជាមានន័យជាជាងកិច្ចការទាំងអស់ដែលពួកគេកំពុងតែធ្វើហើយចុះពួកយើងវិញពួកយើងត្រូវតែទុកព្រះជាម្ចាស់ជាជម្រើសដំបូងបំផុតនៅក្នុងជីវិតរស់នៅរបស់ពួកយើងត្រូវតែហ៊ានលះបង់នៅរបស់មួយចំនួនដើម្បីឲ្យយើងអាចបម្រើទ្រង់អស់ពីចិត្តរបស់ពួកយើងតែអ្នកដឹងទេវាពិតជាមានតម្លៃណាស់ជីវិតដើរតាមព្រះយេស៊ូវគឺមានតម្លៃជាជាងអ្វីទាំងអស់ដែលយើងអាចធ្វើឬក៏ស្រមៃអំពីវាបានការដើរតាមព្រះយេស៊ូវវាមិនងាយស្រួលរហូតនោះទេប៉ុន្តែទ្រង់បាននាំឲ្យយើងនៅសេចក្តីអំណរសន្តិភាពនិងជីវិតអកលយ៉ាងពិតប្រាកដព្រះយេស៊ូវបានសន្យាថាទ្រង់នឹងនៅជាមួយនឹងយើងហើយផ្គត់ផ្គង់សម្រាប់យើងព្រះអង្គប្រើយើងជាអ្នកចែករំលែកសេចក្តីស្រឡាញ់និងដំណឹងល្អរបស់ទ្រង់ដូច្នេះសូមឲ្យយើងមានជំនឿលើទ្រង់ជឿលើសេចក្តីបង្រៀនរបស់ព្រះអង្គហើយត្រូវតែត្រៀមខ្លួនរួចជាស្រេចក្នុងការស្ដាប់បង្គាប់និងដើរតាមព្រះយេស៊ូវវាពិតជាមានតម្លៃខ្លាំងណាស់សំណួរពិភាក្សា 1. តើសាវកគឺជាអ្វី 2. តើពួកអ្នកនេសាទត្រីធ្វើដូចម្តេចនៅពេលដែលព្រះយេស៊ូវត្រាស់ហៅពួកគេឲ្យដើរតាមទ្រង់ 3. តើព្រះយេស៊ូវបានមានបន្ទូលថានឹងបង្រៀនពួកគេឲ្យធ្វើអ្វី 4. តើអ្នកគិតថាការនេសាទមនុស្សមានន័យយ៉ាងដូចម្តេច 5. ព្រះយេស៊ូវបានត្រាស់ហៅយើងគ្រប់គ្នាឲ្យដើរតាមព្រះអង្គនៅថ្ងៃនេះតើអ្នកនឹងឆ្លើយតបយ៉ាងដូចម្តេចល្បែងកំសាន្តបង់សំណាញ់ព្រះយេស៊ូវចង់ឲ្យយើងខ្លាចទៅជាអ្នកនេសាទមនុស្សនេះគឺមានន័យថាយើងត្រូវតែឈោងចាប់មនុស្សដោយសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវដូច្នេះពួកគេអាចមកទទួលជឿព្រះយេស៊ូវបានចែកកុមារជាពីរក្រុមដោយក្នុងមួយក្រុមដើរតួធ្វើជាសំណាញ់ហើយមួយក្រុមទៀតដើរតួធ្វើជាត្រីក្រុមដែលដើរតួធ្វើជាសំណាញ់ត្រូវឈរជារង្វង់ហើយកាន់ដៃគ្នាដោយលើកឡើងលើក្រុមត្រីត្រូវហែចេញនិងចូលក្នុងរង្វង់ប៉ុន្តែនៅពេលដែលគ្រូស្រែកថាចាប់ត្រីក្រុមសំណាញ់ត្រូវទម្លាក់ដៃចុះក្រោមដើម្បីកុំឲ្យត្រីហែចេញពីក្នុងរង្វង់បានខគម្ពីរចងចាំព្រះគម្ពីរម៉ាកុសជំពូក1ខ17ទ្រង់មានបន្ទូលហៅថាចូលមកតាមខ្ញុំនឹងតាំងឲ្យអ្នកនេសាទមនុស្សវិញហត្ថក
កម្មតោះចាប់ត្រីសម្ភារៈដែលត្រូវការសូមបោះពុម្ពរូបអ្នកនេសាទជាមួយអ៊ូននៅទំព័រខាងក្រោមក្រដាសពណ៌កន្ត្រៃនិងជ័រកៅសូមឲ្យក្រដាសរូបភាពអ្នកនេសាទជាមួយអ៊ូនទៅកុមារគ្រប់គ្នាម្នាក់មួយសន្លឹកឲ្យក្រដាសពណ៌ទៅកុមារគ្រប់គ្នាហើយឲ្យពួកគេកាត់ចេញជារូបត្រីតូចៗហើយបិទភ្ជាប់ជាមួយអ៊ូនសូមរំលឹកកុមារថាព្រះយេស៊ូវចង់ឲ្យយើងដើរតាមទ្រង់និងធ្វើជាអ្នកនេសាទមនុស្សសម្រាប់ទ្រង់ចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ